ឃើញគេប្រែនប្រែនចឹងតិចថាអត់ដឹងគីមបឺលីជាម្ចាស់មរតកលុយ70,000,000 ដុល្លារឯនិយាយបន្ថាតារាស្រីគីមបឺលីគឺជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពព្រោះមិនត្រឹមតែមានការគាំទ្រនិងពេញចិត្តចំពោះសមត្ថភាពក្នុងអាជីពអ្នកសម្ដែងនោះទេប៉ុន្តែរូបនាងតែងតែត្រូវបានទស្សនិកជនចូលចិត្តនិងតាមដានរាល់សកម្មភាពផ្សេងៗមិនថាជារឿងផ្ទាល់ខ្លួនឬជាការកំសាន្តដែលបានបង្ហាញលើបណ្ដាញសង្គមនោះទេដោយឡែកបើនិយាយដល់ប្រាក់ចំណូលវិញចំពោះប្រជាប្រិយភាពដ៏ល្បីល្បាញមួយនេះបានធ្វើឲ្យគីមបឺលីអាចរកប្រាក់ចំណូលបានខ្ទង់លានដុល្លារក្នុងមួយឆ្នាំដោយយោងតាមប្រភព Network Sport បានឲ្យដឹងថាតារាស្រីរូបនេះត្រូវបានគេវិភាគថាមានទ្រព្យដល់ទៅ 39.43 លានដុល្លារគិតត្រឹមដើមឆ្នាំ2023មិនត្រឹមតែប៉ុណ្ណោះបើទោះបីជាចំនួននេះមិនទាន់មានភាពជាក់លាក់ក្តីតែគេក៏បានវិភាគទៀតថាទ្រព្យសម្បត្តិរបស់តារារូបនេះមានតម្លៃលើសពីនេះទៅទៀតប្រសិនបើបូកបញ្ចូលទាំងមរតកពីឪពុកម្ដាយដែលបានបន្សល់ឲ្យនាងនោះអាចមានរហូតដល់63.04លានដុល្លារទៀតផង។